បាទសូមគោរពជំរាបសួរបងប្អូនអរគ្នាដែលមានអាការៈក្អកហើយនិងឈឺក្បាលរូបមន្តនេះសង្ឃឹមថាបានជាប្រយោជន៍ដល់បងប្អូនដែលមានអាការៈក្អកហើយនិងឈឺក្បាលជាពិសេសអ្នកក្អករមាស់កឬមួយក៏ក្អកជះមកពីក្នុងដោយសារឈឺផ្ដាសាយបាទដោយសារបញ្ហាសួតខ្លះៗហ្នឹងបងប្អូនមានបញ្ហាក្អកបងប្អូនអាចសាកល្បងជាមួយរូបមន្តនេះបានហើយចំពោះបងប្អូនដែលមានបញ្ហាការៈឈឺក្បាលក៏ដូចគ្នាបាទឈឺក្បាលដោយសារតែដេកមិនលក់ដោយសារតែត្រូវទឹកភ្លៀងដោយសារតែត្រូវថ្ងៃក្តៅចេញពីម៉ាស៊ីនត្រជាក់មួយថ្ងៃក្តៅចេញពីថ្ងៃក្តៅទៅម៉ាស៊ីនត្រជាក់សុទ្ធសឹងតែធ្វើឲ្យបងប្អូនឈឺក្បាលបងប្អូនដែលមិនធ្លាប់ឆ្លងកាត់អត់អីទេប៉ុន្តែបងប្អូនធ្លាប់ឆ្លងកាត់នឹងដឹងថាអូការចេញទៅក្រៅអីហ្នឹងគឺធ្វើបងប្អូនឈឺក្បាលពិតមែនបាទរូបមន្តនេះបងប្អូនដាក់ទៅរយៈពេលប្រហែលនាទីនឹងបានធូរសះស្បើយឬមួយក៏ជាពីជំងឺឈឺក្បាលភ្លាមៗនឹងតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាឈឺក្បាលយកគ្រាប់ម្រុំ3គ្រាប់មកក៏ដូចគ្នាណាយកគ្រាប់ម្រុំ3គ្រាប់មក3គ្រាប់ទៅ5គ្រាប់ដំបងដៃបងប្អូនសាក់3សិនមកបាទទៅពៀវាហើយយ៉ាំទៅក្តៅកន្លះមួយកែវឬក៏កន្លះកែវតូចមកបាទកន្លះកែវយើងប៉ុណ្ណេះក៏បានដែរយើងទៅពៀគ្រាប់ម្រុំនឹងឲ្យអស់ហើយយើងលេបទាំងអាគ្រាប់ហ្នឹងលេបទាំងគ្រាប់ហើយលេបទាំងអាទឹកលេបទាំងអស់ទៅបាទបងប្អូនចំពោះបងប្អូនដែលឈឺក្បាលយើងដាក់គ្រាប់ម្រុំលេបអស់យើងទៅពៀឲ្យលេបអស់ចឹងហើយយើងដាក់ទឹកក្តៅមួយកូនកៅយើងទៅសម្រាប់ដាក់ដៃដាក់ជើងឲ្យត្រង់បាទសម្រាប់ប្រហែលជា5នាទីដល់15នាទីបងប្អូនងើបវិញស្រឡះហើយប៉ុន្តែពេលបងប្អូនទៅពៀបងគូព្រូសម្បូរញាក់មកវាល្វីងចិត្តនឹងល្វីងធ្វើពលញាក់ហើយមានអារម្មណ៍ថារៀងស្រាកធូរឡើងវិញដល់ពេលបងប្អូនសម្រាប់រយៈពេល10នាទីដល់5នាទីទៅ15នាទីងើបមកវិញគឺស្រឡះហើយចំពោះបងប្អូនដែលក្អកបាទយើងក្អកខឹងចឹងទៅបងប្អូនទៅពៀគ្រាប់ម្រុំទៅគឺបាត់ក្អកហើយបាទពៀគ្រាប់ម្រុំលេបទៅបាទលេបទាំងទឹកវាទៅហើយយើងផឹកទឹកមួយកែវមកគឺការរកក្អកលែងមានទៀតហើយអូខេអញ្ចឹងគឺវីដេអូមានប៉ុណ្ណេះរាល់ចង្អុលផ្សេងៗបងប្អូននៅខមមិនសាកសួរបន្ថែមទីបានមកសូមអរគុណសូមជម្រាបលា